ជ័យជំនះនៅក្នុងគ្រួសារដ៏ពិតប្រាកដគឺការព្រមចាញ់អ្នកដែលព្រមចាញ់គឺអ្នកឈ្នះពិតប្រាកដប្រសិនបើខាងស្រីក៏ឈ្នះខាងប្រុសក៏ឈ្នះលទ្ធផលដែលទទួលបានគឺចែកផ្លូវគ្នាជឿយ៉ាងហ៎នៅក្នុងគ្រួសារណាបើប្តីក៏ឈ្នះប្រពន្ធក៏ឈ្នះអ្នកទាំងពីរហ្នឹងប្រកាសជាចែកផ្លូវគ្នាហើយនៅរៀងខ្លួនហើយប៉ុន្តែបើប្រពន្ធថយបន្តិចប្តីហ្នឹងក៏ថយបន្តិចអាចនៅជាមួយគ្នារហូតដល់ថ្ងៃស្លាប់បានណាយើងទៅចង់ឈ្នះធ្វើអីមនុស្សដែលយើងស្រឡាញ់ឈ្នះមនុស្សដែលយើងស្រឡាញ់មានន័យហ៎មានន័យហ៎ដូចជាអត់ន័យទេណាឈ្នះមនុស្សដែលយើងស្រឡាញ់ណាយកជ័យជំនះហ្នឹងទៅអួតអ្នកស្រុកហ៎ខ្ញុំឈ្នះប្រពន្ធខ្ញុំហើយណាយកទៅអួតប្រាប់ម្ដាយឪពុកក្មេកខ្ញុំមិនដែលចាញ់ប្រពន្ធខ្ញុំទេអីម៉ែឈ្នះរហូតហ្នឹងហើយប៉ុន្តែបើយើងចេះចាញ់ចាញ់មានហេតុផលហើយមនុស្សអត់សង្កត់ចិត្តអញ្ចឹងណាគូស្វាមីភរិយាហ្នឹងមិនចេះមានបញ្ហាប៉ុន្តែដោយច្រើនមនុស្សយើងវាចូលចិត្តចង់ឈ្នះអាការចង់ឈ្នះចង់ចាញ់ហ្នឹងគឺបញ្ហាទៅតែម្ដងមានគូស្វាមីភរិយាច្រើនណាស់ដែលបានចាប់ដៃគ្នាហើយរួមដំណើរជីវិតហ្នឹងមិនបានដល់ទីបញ្ចប់ក៏ត្រូវបែកគ្នាហ្នឹងមានក៏ច្រើនដែរហើយគូស្វាមីភរិយាខ្លះទៀតក៏អាចដឹកដៃគ្នារួមផ្លូវក្នុងដំណើរជីវិតគូហ្នឹងចាប់ពីចំណុចដើមរហូតដល់ចំណុចបញ្ចប់ក៏មានអញ្ចឹងវាមានហេតុដែលត្រូវសិក្សាច្រើនណាស់ថាតើហេតុអ្វីណោះបានជាជីវិតគូខ្លះមិនជោគជ័យហើយមានជីវិតគូខ្លះក៏ជោគជ័យអញ្ចឹងយើងត្រូវតែបានសិក្សាឆ្វេងយល់ហើយអ្វីដែលសំខាន់ក្នុងជីវិតក្រុមគ្រួសារនេះសុភមង្គលគឺជាគោលដៅសំខាន់របស់មនុស្សពីរនាក់នឹងរវាងភរិយាហើយនិងស្វាមីប្រសិនបើភរិយាស្វាមីនឹងមានទឹកចិត្តដូចគ្នាមានអធ្យាស្រ័យដូចគ្នាការរស់នៅនឹងមិនសូវជាលំបាកទេបានន័យថារូបរាងកាយពីរក៏ពិតមែនប៉ុន្តែដួងចិត្តតែមួយណាតាសមុទ្រក៏មានចម្រៀងថារូបពីរជីវិតមួយអញ្ចឹងណាណាបានន័យថារូបពីរផ្សេងគ្នាមែនប៉ុន្តែផ្លូវចិត្តហ្នឹងគឺដូចគ្នាអ្នកទាំងពីរហ្នឹងអាចរួមប្រសពអាស្រ័យគ្នារហូតដល់ទីបញ្ចប់មិនសូវមានរឿងរកម្មរកុសទេប៉ុន្តែបើមានចិត្តគំនិតផ្សេងគ្នាមិនយូរទេណាអត់យូរទេអញ្ចឹងការមកជួបប្រសពគ្នាជាភរិយាស្វាមីនេះដោយមែនតែនទៅមិនមែនទៅតែត្រៀមខ្លួនមួយថ្ងៃពីរថ្ងៃមួយសប្តាហ៍ពីរសប្តាហ៍នោះទេបានន័យថាយើងបានសិក្សាឆ្វេងយល់ពីចិត្តគំនិតគ្នានឹងយ៉ាងហោចណាស់ក៏មួយខែពីរខែអីដែរនឹងយ៉ាងឆាប់បំផុតណាប៉ុន្តែមើលចិត្តគ្នាយូរនៅ2ឆ្នាំហើយហ្នឹងហើយអញ្ចឹងมันលំបាកទេហេតុអីបានត្រូវមើលចិត្តគ្នាណាសម័យដើមអាត្មាធ្លាប់សាកសួរលោកឪពុកអ្នកម្ដាយឬក៏ចាស់មុនហ្នឹងគាត់ថាមុននឹងបានគ្នាហ្នឹងណាខាងប្រុសហ្នឹងត្រូវទៅបំរើខាងស្រី2ទៅ3ឆ្នាំបំរើសពគ្រប់ប្រការទាំងអស់ការងារធ្ងន់ស្រាលអីហ្នឹងលោតតោះចិត្តអីមកបន្តិចអាចិត្តដល់ថ្ងៃការហើយហ្នឹងណាគេចង់ផ្ដាច់បានភ្លាមអញ្ចឹងណាផ្ដាច់បានភ្លាមមូលហេតុនៃការសិក្សាពីគ្នាឲ្យបានច្រើនហ្នឹងគឺដើម្បីសង្កេតពិនិត្យរមើលចំណុចល្អផងរមើលចំណុចខ្វះខាតផងណាការស្រឡាញ់គ្នាហ្នឹងណាដូចជាការបរិភោគនៅសាច់ត្រីដែលមានសាច់គួរឆ្ងាញ់ផងហើយក៏មានឆ្អឹងគួរប្រយ័ត្នដែរមិនមែនដូចសាច់ជ្រូកទៅទេសាច់ជ្រូកណាកាត់មកអីមកហ្នឹងវាអត់សូវប្រយ័ត្នឆ្អឹងទេដាក់ទៅផ្លឹបផ្លឹបផ្លឹបអញ្ចឹងណាប៉ុន្តែត្រីអត់អញ្ចឹងទេបរិភោគត្រីត្រូវប្រយ័ត្នឆ្អឹងបន្តិច។ សេចក្តីស្រឡាញ់ឬក៏ជីវិតគូហ្នឹងអញ្ចឹងដែរណាកុំសម្លឹងមើលតែចំណុចល្អសុទ្ធសាធទៅពេកមុនការត្រូវព្យាយាមរកចំណុចខ្វះខាតឲ្យបានច្រើនមុនការបានន័យថាដៃគូយើងមានចំណុចខ្វះខាតប៉ុណ្ណឹងយើងអាចទទួលបានអត់ណានៅទទួលបានទេបើគាត់ខ្វះខាតអញ្ចឹងហើយប្រសិនបើអាចទទួលបាន OK ហើយប៉ុន្តែក្រោយពេលរៀបអាពាហ៍ពិពាហ៍ត្រូវរៀនបិទភ្នែកតិចបិទភ្នែកឃើញចំណុចខ្វះខាតកុំបាច់ព្យាយាមចាប់ទោសអូសដំណើរច្រើនពេកនឹងក្រោយការណាក្រោយរៀបការត្រូវតែបិទភ្នែកខ្លះព្រោះត្រូវទទួលស្គាល់ថាដៃគូយើងនេះមិនមែនជាមនុស្សល្អឥតខ្ចោះទេគឺជាមនុស្សដែលនៅមានភាពខ្វះខាតហើយប្រសិនបើចាំរមនុស្សល្អឥតខ្ចោះចូលមកក្នុងជីវិតហ្មងលុះដល់ថ្ងៃស្លាប់ក៏រកអត់ជួបដែរព្រោះសុទ្ធតែមនុស្សមានចំណុចខ្វះខាតទាំងអស់អញ្ចឹងត្រូវរៀនព្រមទទួលស្គាល់ថាប្រពន្ធរបស់ខ្ញុំមានចំណុចខ្វះខាតប៉ុណ្ណឹងខ្ញុំអាចទទួលយកបានអត់ប្តីរបស់ខ្ញុំគាត់មិនល្អអញ្ចេះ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 ខ្ញុំអាចទទួលយកបានអត់ហើយបើសិនបើដាក់ចិត្តថាព្រមទទួលយកហើយគឺលែងអីហ៎ណាព្រោះមនុស្សមុនការចូលចិត្តលាក់បាំងចំណុចខ្វះខាតព្រោះនៅក្រែងចិត្តណាអត់ទាន់រៀបការចេះលាក់បាំងចំណុចខ្វះខាតខ្លួនឯងចេះចេះទៅអាប្តីមើលទៅប្រពន្ធអញល្អអញ្ចឹងណាដល់ពេលប្រពន្ធមើលតែប្តីទៅមុនការហ្នឹងដូចល្អគ្រប់យ៉ាងដល់តែពេលរស់នៅជាមួយគ្នាមនុស្សចាប់ផ្ដើមបាត់បង់ការក្រែងចិត្តណាមិនមែនទៅទាំងអស់ទេប៉ុន្តែលែងសូវប្រយ័ត្នដូចមុនណាចាប់ផ្ដើមបង្ហាញចំណុចខ្វះខាតចេញមកម្ដងបន្តិចម្ដងបន្តិចម្ដងបន្តិចធ្វើឲ្យចិត្តហ្នឹងចាប់ផ្ដើមនឿយណាយបើដឹងអញ្ចឹងដូចជាមិនប្រហែលជាមិនជួបគ្នាទេអញ្ចឹងណាអញ្ចឹងត្រូវរៀនសិក្សាសង្កេតមើលចំណុចខ្វះខាតដៃគូឲ្យហើយហើយបើសិនបើដឹងហើយថាខ្វះខាតប៉ុណ្ណឹងនៅតែអាចរស់នៅជាមួយគ្នាបានអាហ្នឹងគឺលែងអីហើយបាទក្រោយការណាក្រោយការអាត្មាមានចំណុចដែលដាំផ្ញើខ្លះគឺថាត្រូវទៀមទាពីគ្នាឲ្យបានតិចបំផុតមិនបាច់ទៀមទាច្រើនពេកទេទៀមទាកាន់តែតិចកាន់តែល្អហើយត្រូវធ្វើខ្លួនជាស្ថាបត្យករឬក៏ជាជាងចម្លាក់បានន័យថាប្រសិនបើស្វាមីចង់ឲ្យភរិយាល្អត្រូវព្យាយាមឆ្លាក់នាងឲ្យបានល្អបានន័យថាបំពេញចំណុចខ្វះខាតហើយភរិយាក៏ដូចគ្នាប្រសិនបើចង់បានស្វាមីល្អត្រូវព្យាយាមឆ្លាក់ស្វាមីនឹងឲ្យបានស្អាតដែរណាខ្វះខាតអីកែតម្រូវនឹងខ្វះខាតអីគឺព្យាយាមណាប្រាប់គ្នាដោយទឹកចិត្តមេត្តាណានៅក្នុងគ្រួសារណាជ័យជំនះដ៏ពិតប្រាកដជ័យជំនះនៅក្នុងគ្រួសារដ៏ពិតប្រាកដគឺការព្រមចាញ់អ្នកដែលព្រមចាញ់គឺអ្នកឈ្នះពិតប្រាកដប្រសិនបើខាងស្រីក៏ឈ្នះខាងប្រុសក៏ឈ្នះលទ្ធផលដែលទទួលបានគឺចែកផ្លូវគ្នាជឿយ៉ាងហ៎នៅក្នុងគ្រួសារណាបើប្តីក៏ឈ្នះប្រពន្ធក៏ឈ្នះអ្នកទាំងពីរហ្នឹងប្រកាសជាចែកផ្លូវគ្នាហើយនៅរៀងខ្លួនហើយប៉ុន្តែបើប្រពន្ធថយបន្តិចប្តីហ្នឹងក៏ថយបន្តិចអាចនៅជាមួយគ្នារហូតដល់ថ្ងៃស្លាប់បានណាគឺព្រមចាញ់ហេតុអីបានជាយើងព្រមចាញ់ហេតុអីបានត្រូវចង់ឈ្នះណាហ្នឹងត្រូវសួរអញ្ចឹងហេតុអីបានខ្ញុំព្រមចាញ់ហេតុអីបានខ្ញុំត្រូវចង់ឈ្នះយ៉ាព្រមចាញ់ព្រោះអ្វីយើងទៅចង់ឈ្នះធ្វើអីមនុស្សដែលយើងស្រឡាញ់ឈ្នះមនុស្សដែលយើងស្រឡាញ់មានន័យហ៎មានន័យហ៎ដូចជាអត់ន័យទេណាឈ្នះមនុស្សដែលយើងស្រឡាញ់ណាយកជ័យជំនះហ្នឹងទៅអួតអ្នកស្រុកហ៎ខ្ញុំឈ្នះប្រពន្ធខ្ញុំហើយណាយកទៅអួតប្រាប់ម្ដាយឪពុកក្មេកខ្ញុំមិនដែលចាញ់ប្រពន្ធខ្ញុំទេអីម៉ែឈ្នះរហូតហ្នឹងហើយប៉ុន្តែបើយើងចេះចាញ់ចាញ់មានហេតុផលហើយមនុស្សអត់សង្កត់ចិត្តអញ្ចឹងគូស្វាមីភរិយាហ្នឹងមិនចេះមានបញ្ហាប៉ុន្តែដោយច្រើនមនុស្សយើងវាចូលចិត្តចង់ឈ្នះអាការចង់ឈ្នះចង់ចាញ់ហ្នឹងគឺបញ្ហាទៅតែម្ដងណា។ ព្រះអង្គសម្ដែងថាអត្តាហវេចិតាំងសយោមិនបាច់ចង់ឈ្នះប្រពន្ធឬក៏ចង់ឈ្នះប្តីទេឈ្នះខ្លួនឯងប្រសើរជាងឈ្នះចិត្តអាក្រក់អាចិត្តអាក្រក់របស់យើងអាចង់ឈ្នះគ្នាហ្នឹងណាយើងឈ្នះវាពេលណាសុភមង្គលមានពេលហ្នឹងអញ្ចឹងណាក្តីស្រឡាញ់ក្នុងក្រុមគ្រួសារអ្វីដែលអូនទាំងពីរគាត់បីធ្វើត្រូវផ្ដល់ឲ្យគ្នាឲ្យច្រើនកុំទៀមទាគ្រួសារមានបញ្ហាព្រោះទៀមទាក្តីស្រឡាញ់ណាដល់ពេលអញ្ចឹងសួរទៀតដែរចុះបើរៀបការជាមួយគ្នាមិនទៀមទាក្តីស្រឡាញ់មិនកើតត្រូវតែចង់បានក្តីស្រឡាញ់ពីគ្នានឹងគ្នាឯងថាចង់បានហ្នឹងមួយយ៉ាងឯងប៉ុន្តែបើយើងបដូរពីការទៀមទាទៅជាការផ្ដល់ឲ្យក្តីស្រឡាញ់កាន់តែទៀមទាដូចជាការរត់ប៉ុណ្ណឹងជាមួយស្រមោលដូចជាការរត់ដេញចាប់មេអំបៅចឹងកាន់តែតាមវាកាន់តែរត់ប៉ុន្តែក្តីស្រឡាញ់បើយើងផ្ដល់ឲ្យគ្នាដូចយើងកំពុងតែរៀបចំសួនច្បារនៅក្នុងផ្ទះចឹងការរីកកាន់តែច្រើនមេអំបៅមិនមកតែមួយទេមកច្រើនមកសុភមង្គលដូចគ្នាយើងកាន់តែត្រូវការវាអត់ចង់នៅក្បែរយើងប៉ុន្តែបើយើងរៀបចំគោលការណ៍ខ្លួនឯងឲ្យបានល្អប្តីបំពេញតួនាទីប្តីភរិយាបំពេញតួនាទីរបស់ភរិយាបំពេញតួនាទីល្អពេលណាសុភមង្គលហ្នឹងវាចូលមកពេញផ្ទះហ្នឹងតែម្ដងចូលមកណែនផ្ទះមកប៉ុន្តែបើបដិបត្តិខុសតួនាទីហើយណារសុភមង្គលអត់ឃើញទេអីប្តីមានតួនាទីមានទៅច្រើនអីសិក្ខាបទណាទី1អីគេទី1មិនមើលងាយណាអញ្ចឹងណាហ្នឹងហើយអវិមានអនាយៈណាទី1មិនមើលងាយទី2ផ្ដល់តម្លៃការមកជាភរិយាពេញមុខអញ្ចឹងមកយើងផ្ដល់តម្លៃតណាតណីយកតាមបកោកប្រកាសប្រាប់មិនមែនទៅស្រែកប្រាប់នេះប្រពន្ធខ្ញុំនេះប្រពន្ធខ្ញុំអញ្ចឹងទេចង់បានសេចក្តីថាបើមានអ្នកណាមួយមិនដឹងថាយើងនឹងរៀបការរួចហើយឃើញយើងដើរពីរនាក់ឬក៏មានមិត្តភ័ក្តិអីណាមកសួរថានាងត្រូវជាអ្វីយើងអត់ស្ទាក់ស្ទើរក្នុងការបង្ហាញប្រាប់ទេថាហ្នឹងគឺជាភរិយារបស់ខ្ញុំមិនមើលងាយហើយគឺត្រូវប្រគល់តម្លៃលើកដំកើងជាភរិយាពេញមុខសិក្ខាបទទី3គឺមិនក្បត់ចិត្តណាភាពស្មោះត្រង់មិនក្បត់ចិត្តទី4គឺថាត្រូវប្រគល់ភាពជាធំក្នុងកិច្ចការងារផ្ទះមានសិទ្ធិចាត់ចែងមិនមែនចាត់ចែងទ្រព្យសម្បត្តិទេបានន័យថាក្នុងអត្ថកថាបញ្យលរឿងកិច្ចការងារចក្រានជើងឆ្នាំងមានសិទ្ធិក្នុងការសម្រេចចិត្តធ្វើម្ហូបឬក៏ចាត់ចែងអីដតីហ្នឹងគេបានណារៀបចំទុកដាក់ដោយល្អប្តីមិនបាច់ចាំទៅប្រកបព្រឹកអូនណាស្លអានេះថ្ងៃអូនឯងស្លអានោះល្ងាចស្លអានោះមិនបាច់ចាំទេអត្ថកថាពោលនិយាយថាគ្រាន់តែប្តីយកវែកបាយវែកសម្លយកទៅឲ្យភរិយាឲ្យប្រាប់ថាចូលអូនចាត់ចែងតាមអ្វីដែលចង់ចោះណាចង់ស្លអីធ្វើអីធ្វើទៅមិនបាច់ចាំសួរបងអីទេតែប៉ុណ្្នឹងក៏ភរិយាសប្បាយចិត្តដែរណាហើយស្លមិនឆ្ងាញ់អីទ្រាំហូបទៅណាយូរយូរទៅឆ្ងាញ់ហើយមិនអីទេណាអាហ្នឹងមកបែបចឹងទៅហើយដល់ពេលសិក្ខាបទទី5ណាគឺជាអ្នកដែលចេះលើកទឹកចិត្តនាងរកអលង្ការឲ្យភរិយាក្នុងវេលាសមគួរមិនមែនទៅហក់តាមអ្នកមានទេប៉ុន្តែគាត់ថាបើយើងមានលទ្ធភាពមានកាដូអីតិចតួចណាជាការលើកទឹកចិត្តខ្សែកខ្សែដៃកវលជៀនអីតាមហ្នឹងទៅរបស់ល្មមល្មមប្តីទិញឲ្យនឹងសប្បាយចិត្តខ្លាំងហើយភរិយាក៏ដូចគ្នាសិក្ខាបទដែលគាត់បីបដិបត្តិសង្គ្រោះចំពោះស្វាមីវិញហ្នឹងទី1គឺជាស្ត្រីឆ្លៀសនឹងយ៉ាងម៉េចគឺជាអ្នកដែលមានបំណិនប្រសពក្នុងការចាត់ចែងការងារផ្ទះណាទី2សង្គ្រោះញាតិទាំងសងខាងការហើយនឹងយើងកើនសមាជិកហើយម្ដាយឪពុករបស់ស្វាមីក៏ជាម្ដាយឪពុករបស់យើងញាតិរបស់ស្វាមីក៏ជាញាតិរបស់យើងអញ្ចឹងសង្គ្រោះទាំងសងខាងកុំលំអៀងនៅពេលដែលលំអៀងហើយគឺជាបុព្វភាគនៃការបែកបាក់ផ្ទៃក្នុងហ្នឹងជួនកាល ក្រុមគ្រួសារដោយច្រើនណាបែកបាក់មិនមែនដោយសារប្តីប្រពន្ធនឹងវាឆ្លោះគ្នាទេប៉ុន្តែដោយសារមាត់កការចាក់រុកអំពីញាតទាំងសងខាងហ្នឹងឯងប្តីហែងដូចចេះហាប្រពន្ធហែងដូចចេះហាយូរយូរទៅភ្លើងពីខាងក្រៅហ្នឹងចូលមកក្នុងនិយាយចុះឡើងចុះឡើងឆេះផ្ទះបែកបាក់គ្នាក៏មាននឹងចឹងណាចឹងសង្គ្រោះញាតសងខាងសិក្ខាបទទី2ទី3ព្រះអង្គសម្ដែងអំពីភាពស្មោះត្រង់នឹងដែរគឺមិនក្បត់ចិត្តមិនមែនឲ្យប្តីស្មោះខ្លួនឯងមិនស្មោះប្រពន្ធស្មោះប្តីអាចវិច្ចវាវិច្ចវេអត់ទេភាពស្មោះត្រង់នេះលោកចាត់ទុកដូចជាកូនសោមាសដែលចាក់បេះដូងភរិយាស្វាមីនឹងឲ្យនៅជាប់គ្នាមិនបែកបាក់ហើយបើបោះបង់ចោលភាពស្មោះត្រង់នេះហើយណានៅលើផ្ទះវីឡាក៏ដោយមានឡាន20គ្រឿងក៏ដោយចាយលុយមិនអស់ក៏ដោយក៏ពីរអ្នកនឹងមិនអាចនៅជាមួយគ្នាបានដែរព្រោះបាត់បង់ភាពស្មោះត្រង់ក្លាយទៅជាមនុស្សពីរផ្សេងគ្នាបាត់ទៅហើយហើយទី3ទី4សិក្ខាបទរបស់ភរិយាទី4ហ្នឹងគឺចេះថែរក្សាទ្រព្យដែលស្វាមីរកមកបានមិនមែនជាស្រីកញ្ជើធ្លុះណាកញ្ជើធ្លុះហ្នឹងដាក់អីក៏វាលិចទៅខាងក្រោមណាដាក់មិនសល់ប៉ុន្តែបើស្ត្រីហ្នឹងជាអ្នកចេះចាត់ចែងការងារចេះសន្សំចេះទុកដាក់ហ្នឹងគឺជាស្រីកញ្ជើចិត្តណាកញ្ជើចិត្តបានមកសល់បានមកសល់ហើយចេះទុកដាក់ទ្រព្យដែលស្វាមីរកមកបានហ្នឹងមិនមែនឲ្យធ្វើទេណាបងឯងរកមកមួយថ្ងៃសល់50000អូនអត់ចាយទេអូនបុកអំបិលឲ្យបងឯងអឺប្រហុកឲ្យបងឯងស៊ីតាក្រៀមក្រោះអញ្ចឹងទៅអាហ្នឹងក៏មិនកើតដែរហ្នឹងមិនមែនគេហៅសន្សំអាហ្នឹងគេហៅធ្វើណាគេហៅធ្វើធ្វើដល់មាត់ខ្លួនឯងទៀតណាអាហ្នឹងអត់ល្អទេណាមិនល្អទេហើយទី5បងសម្ដែងថាគឺជាស្ត្រីដែលឆ្លៀសចេះចាត់ចែងការងារដោយល្អណាមិនខ្ជិលច្អូសក្នុងកិច្ចការងារសពយ៉ាងទាំងអស់មិនខ្ជិលច្អូសខ្ជិលគឺជាមន្ទិលរបស់ស្ត្រីណាភាពខ្ជិលហ្នឹងគឺជាមន្ទិលរបស់ស្ត្រីឲ្យតែចេញខ្ជិលហើយក៏ណែណាតែខ្ជិលហើយក៏ណែអញ្ចឹងមានធម៌5យ៉ាងហ្នឹងប្តីមាន5ភរិយាមាន5សង្គ្រោះឲ្យគ្នាទៅផ្ទះដែលយើងរស់នៅនឹងនឹងក្លាយទៅជាវិមានសុខផ្ទះដែលយើងរស់នៅហ្នឹងណាឲ្យតែមានធម៌ក្លាយទៅជាវិមានសុខប៉ុន្តែបើអត់ធម៌ទេផ្ទះហ្នឹងនឹងក្លាយទៅជាឋាននរកដូចឋាននរកអញ្ចឹងណាអញ្ចឹងយើងរៀនវឹកហាត់ពីឥឡូវទៅណាពីឥឡូវទៅបង្កើនទឹកចិត្តស្រឡាញ់គ្នាហ្នឹងឲ្យដូចគេបរិភោគអំពៅពីចុងមកគល់ការឲ្យភ្លាមភ្លាមកុំស្វីតពេកហ្នឹងហើយយូរយូរទៅចាំស្វីតប៉ុន្តែបើស្វីតតែពីដំបូងដូចហូបអំពៅពីគល់ទៅចុងអញ្ចឹងផ្អែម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 យូរទៅចេះសាបទៅសាបទៅសាបទៅអស់ជាតិណាប៉ុន្តែបើយើងចេះស្រឡាញ់មានអារបៀបអីរំលឹកអនុស្សាវរីយ៍អញ្ចឹងបានគេធ្វើកម្មវិធី anniversary ខួបអាពាហ៍ពិពាហ៍គេមានអារបៀប surprise គេអាត្មាមិនដឹងទេពីរអ្នកហ្នឹងដឹងអស់ហ្នឹងហើយទៅមុខទៅដល់ខួបអាពាហ៍ពិពាហ៍មានកាដូជូនប្តីមានកាដូជូនប្រពន្ធអខួបកំណើតប្តីខួបកំណើតប្រពន្ធអីចេះតែមានអារបៀបធ្វើការឲ្យលើកទឹកចិត្តបានន័យថាថ្ងៃពិសេសរបស់មនុស្សដែលជាទីស្រឡាញ់របស់យើងហ្នឹងយើងអត់ភ្លេចអារឿងតិចតួចតិចតួចក្នុងគ្រួសារហ្នឹងបង្កើនចំណងមេត្រីភាពហ្នឹងអត់ឲ្យរីងស្ងួតអត់ឲ្យសោះកក្រោះទេអាសកម្មភាពតូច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 ហ្នឹងគឺជារបស់ដែលមានតម្លៃពិសេសមែនទែននៅក្នុងសង្គមគ្រួសារហ្នឹងហ្នឹងជាកិច្ចបដិបត្តិខ្លះខ្លះមិនយូរទេត្រឡប់មកវិញចង់ថាជ័យជំនះក្នុងក្រុមគ្រួសារដ៏ពិតប្រាកដគឺការព្រមចាញ់រៀនធ្វើចាញ់ពីឥឡូវរៀននិយាយពាក្យសុំទោសទុកឲ្យហើយបើភរិយាធ្វើខុសឲ្យអូនសុំទោសបើប្តីធ្វើខុសឲ្យបងសុំទោសអញ្ចឹងណារៀនទទួលស្គាល់កំហុសឲ្យតែចេះសុំទោសចេះអរគុណតែប៉ុណ្្នឹងល្អហើយខ្លាចថាធ្វើខុសហើយងើយមិនព្រមទទួលស្គាល់កំហុសម្ដងអនុគ្រោះពីរដងអនុគ្រោះទឹកចិត្តរបស់មនុស្សមិនមែនចេះតែអនុគ្រោះឲ្យបានរហូតទេជាប់លុបគូសខុសវាលុបបានគូសខុសលុបបាន។ ប៉ុន្តែបើខុសតែរហូតអាជ័រលុបហ្នឹងក៏វាអស់ដែរអញ្ចឹងមែនទេអាច័រលុបហ្នឹងក៏អស់ដែរមនុស្សដូចគ្នាអនុគ្រោះម្ដងបានពីរដងបានបីដងបានអនុគ្រោះចេះតែអនុគ្រោះប៉ុន្តែទំនុកចិត្តលែងមានហើយរបស់ដែលពិបាកសាងសង់បំផុតគឺទំនុកចិត្តមិនមែនប្រាសាទអង្គរវត្តទេប្រាសាទអង្គរវត្តលំបាកកសាងប៉ុណ្ណឹងប៉ុន្តែទំនុកចិត្តបើបាត់បង់ហើយមិនងាយបង្កើតឡើងវិញបានទេស្ដាប់បានទេអញ្ចឹងរៀនដាក់មានះចុះរៀនធ្វើចាញ់ធ្វើចាញ់ដោយរីករាយបានន័យថាយើងចាញ់មនុស្សដែលយើងស្រឡាញ់ព្រមចាញ់ហ្នឹងគឺយើងឲ្យភាពខ្ពង់ខ្ពស់ទៅមនុស្សដែលយើងស្រឡាញ់ហើយណាអាហ្នឹងគឺសុខហ៎មានតែប៉ុណ្្នឹងទេមានអីច្រើនទេណាណាតាមពិតអាវាតហ្នឹងក្នុងពុទ្ធសាសនាមានសម្ដែងច្រើនណាស់ពីកិច្ចបដិបត្តិរបស់ខរាវាសអ្នកគ្រប់គ្រងផ្ទះណាខរាវាសធហ្នឹងណាគេហៅថាអាគារិយៈបុគ្គលឬក៏អាគារិយៈវិន័យអ្នកមានផ្ទះគ្រប់គ្រងអញ្ចឹងយកពេលវេលា20នាទីអីជាងនេះមកនិយាយលើកឡើងពីអាវាតគួរបដិបត្តិហ្នឹងមិនអស់ទេអ្វីដែលសំខាន់គឺការសិក្សាសង្កេតពិនិត្យខ្លួនឯងរៀនពីម្ដាយឪពុករបស់យើងខ្លះរៀនពីញាតិរបស់យើងខ្លះតើគាត់ធ្វើម៉េចណាបានគាត់សុខសប្បាយហើយយកបទសិក្សាពីអ្នកដែលបរាជ័យក្នុងក្រុមគ្រួសារទាំងឡាយហ្នឹងណាអ្នកដែលបែកបាក់គ្នាហ្នឹងណាយកមកជាគ្រូដែរអត់មានរឿងណាដែលអាក្រក់ទេតើគេមិនបានគេបែកបាក់គ្នាយើងរៀនសិក្សាចំណុចខុសឆ្គងទាំងអស់ហ្នឹងហើយព្យាយាមវាចាកទៅដោយបុគ្គលដែលស្គាល់ព្រៃដឹងថាព្រៃហ្នឹងមានសត្វសាហាវអត់ដើរចូលដឹងថាព្រៃហ្នឹងមានមីនអត់ដើរចូលគឺសុវត្ថិភាពដូចគ្នាជីវិតគ្រួសារបើអ្នកបែកបាក់គ្នាទាំងឡាយហ្នឹងគេដើរផ្លូវហ្នឹងហើយយើងកិច្ចអំពីរឿងទាំងអស់ហ្នឹងទៅសុខសាន្តណាណាអញ្ចឹងស្ដាប់បានហើយណាកូនកំឡោះកូនកំមុំស្ដាប់បានហើយហ្នឹងហើយអញ្ចឹងអត់មានអីច្រើនទេជូនពរសូមឲ្យអឺមង្គលអាពាហ៍ពិពាហ៍ថ្ងៃហ្នឹងក្លាយទៅជាសិរីសួស្តីដ៏ពិតប្រាកដហើយអ្នកទាំងពីរចូលចាប់ដៃគ្នាចាប់ពីឥឡូវរហូតដល់ចាស់ព្រឹត្តចាស់ព្រេងណាខំចេកក៏របូតខំពោតក៏របេះណាហើយសេចក្តីប្រាថ្នាទាំងឡាយក្នុងសង្គមគ្រួសារចង់ធ្វើអីចង់ប្រកបអាជីវកម្មអីចង់រកទទួលទានអីប្រាថ្នាយ៉ាងណាយ៉ាងណាសូមឲ្យបានសម្រេចយ៉ាងនោះកុំបីខានក៏សូមអនុមោទនា។